ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តចារឬក៏ E News ពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV នៅថ្ងៃនេះទេសនិកជនជួបជាមួយនឹងខ្ញុំអេលីសានៅមកជម្រាបជូននៅរឿងរ៉ាវតាក់ទងទៅនឹងសិល្បករសិល្បការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសអ្វីដែលពិសេសក៏យើងមាននៅការជម្រាបជូនចានៅបទចម្រៀងដែលជាប់ចំណាត់ថ្នាក់នៅក្នុងតារាមយូស៊
ព្រមទរទស្សនិកជនយកផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងអុកញ៉ាលេងនវត្រាដែលជាម្ចាស់ផលិតកម្ម Galaxy នវត្រាដែលបានឧបត្ថម្ភនៅថវិកា1លានដុល្លារនៅក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការទិញវ៉ាក់សាំងដើម្បីចាក់ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងការការពារនៃវីរុសរាតត្បាតជាសកល COVID-19 នៅថ្ងៃទី10ខែធ្នូឆ្នាំ2020នេះគឺបានប្រកល់ជូនទៅដល់ឯកឧត្តមសេនទៀងដែលបានប្រចាំការនៅទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី10ខែធ្នូឆ្នាំ2020នេះលោកអង្គការលេនវត្រាអគ្គនាយកក្រុមហ៊ុនបរិយលេនវត្រាគ្រុបបាននាំទឹកប្រាក់ចំនួន1លានដុល្លារយកទៅប្រគល់ជូនឯកឧត្តមសេនទៀងដើម្បីចូលរួមទិញវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋដាក់ឥតគិតថ្លៃជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួចរាល់ហើយទឹកប្រាក់ចំនួន1លានដុល្លារនេះលោកអុកញ៉ាបានយកទៅប្រគល់ជូនឯកឧត្តមសេនទៀងដោយផ្ទាល់តែម្ដងដែលនេះគឺជាថវិកាសប្បុរសធម៌ដ៏ធំធេងដែលមិនអាចបំភ្លេចបាននៅក្នុងការចូលរួមជួយទៅដល់សង្គមរបស់លោកអុកញ៉ាលេងនវត្រាជានិច្ចការលោកអុកញ៉ាវ័យក្មេងដែលធ្លាប់មានប្រវត្តិជាពលករធ្វើការនៅប្រទេសកូរ៉េរូបនេះតែងតែជួយទៅដល់សង្គមជានិច្ចសូមរំលឹកផងដែរថាការពីពេលថ្មីៗនេះលោកអុកញ៉ាទើបតែបានបរិច្ចាគចំនួន60ម៉ឺនដុល្លារព្រមទាំងអង្គ50តោនចូលរួមជាមួយនឹងសន្តិរាជោជួយទៅដល់ពលរដ្ឋរងគ្រោះដោយទឹកជំនន់ការចូលរួមបរិច្ចាគរបស់លោកអុកញ៉ាលេងនវត្រាត្រូវបានគេមើលឃើញថាបានធ្វើឲ្យទៀតការចូលរួមបរិច្ចាគរបស់លោកអុកញ៉ាលេងនវត្រាត្រូវបានគេមើលឃើញថាបានធ្វើឡើងមុនគេភ្លាមៗតែម្ដងបន្ទាប់ពីសម្ដេចនាយកហ៊ុនសែនប្រកាសពីការត្រៀមថវិកាទិញវ៉ាក់សាំង COVID-19 មកចាក់ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃស្របពេលដែលជំងឺ COVID-19 បានឆ្លងចូលសហគមន៍កម្ពុជាបន្ទាប់មកឃើញថាមានលោកអុកញ៉ាអ្នកទៀតបន្ទាប់មកឃើញមានលោកអុកញ៉ាអ្នកអុកញ៉ាមកទៀតបន្ទាប់មកឃើញមានលោកអុកញ៉ាព្រមទាំងសប្បុរសជនជាច្រើនទៀតបានចូលរួមបរិច្ចាគជាបន្តបន្ទាប់ស្មារតីសាមគ្គីភាពវប្បធម៌នៃការចែករំលែកក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹង COVID-19 ក្នុងចំណោមប្រជាជនកម្ពុជាយើងត្រូវបានមើលឃើញថាមានភាពធំធេងមហាសាលដែលបានក្លាយជាខឿនការពារសុខភាពរបស់ប្រជាជនដ៏រឹងមាំផ្អែកតាមភ័យសម្ដេចតេជោគិតត្រឹមល្ងាចថ្ងៃទី9ខែធ្នូ2020នេះថាវិការសប្បុរសជនចូលបានតិចទៀតផ្អែកតាមភ័យសម្ដេចតេជោគិតមកដល់នៅល្ងាចថ្ងៃទី9ធ្នូឆ្នាំ2020នេះថាវិការដែលសប្បុរសជនចូលរួមតាមសទ្ធាជ្រះថ្លាមានប្រមាណជាង36លានដុល្លារសូមបញ្ជាក់ជូនដែរថាសម្ដេចតេជោហ៊ុនសែននៅល្ងាចថ្ងៃទី8ធ្នូ2020បានប្រកាសពីការត្រៀមបំរុងថវិកាសម្រាប់ទិញវ៉ាក់សាំងយកមកចាក់ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃជាជំហានដំបូងចំនួន1លានដូសដើម្បីចាក់ជូនទៅដល់ប្រជាពលរដ្ឋប្រមាណជា50ម៉ឺននាក់